ការឈប់ជក់បារីគឺជាឱកាសនៃការសម្រេចចិត្តដ៏ត្រឹមត្រូវមួយរបស់អ្នកជាពិសេសនៅក្នុងកំឡុងពេលនៃការរីករាលដាលជំងឺ COVID-19 ដើម្បីគ្រប់គ្រងការងារផលិតផលថ្នាំជក់នៅក្នុងខេត្តកំពង់ចាមក្នុងបរិបទជំងឺ COVID-19 ឲ្យមានប្រសិទ្ធភាពអាជ្ញាធរខេត្តគ្រប់លំដាប់ថ្នាក់បានធ្វើការសហការជាមួយអង្គការសង្គមស៊ីវិលនិងមានការចូលរួមពីក្រុមយុវជនបានធ្វើសកម្មភាពផ្សព្វផ្សាយដោយអនុវត្តតាមគោលការណ៍បរិស្ថានគ្មានផ្សែងបារីទៅតាមទីប្រជុំជននិងតាមតំបន់មួយចំនួននៅក្នុងខេត្តគឺនៅក្នុងគោលបំណងដើម្បីបញ្ជ្រាបចំណេះដឹងដល់បងប្អូនប្រជាពលរដ្ឋយុវតីដឹមសុយ៉ាដាជាគឺជានិស្សិតឆ្នាំទី3ផ្នែកគិលានុបដ្ឋានយិកានៃសាលាមធ្យមសិក្សាសុខាភិបាលភូមិភាគខេត្តកំពង់ចាមបានបង្ហើបពីអារម្មណ៍ពិតរបស់ខ្លួននៃដឹងថាកញ្ញាពិតជាចង់ឃើញបរិស្ថានដែលកញ្ញារស់នៅគ្មានផ្សែងបារីព្រោះថាផ្សែងបារីគឺជាសត្រូវនៃសុខភាពមានអារម្មណ៍ថាមានខលរំខានឲ្យខ្លាំងហើយមានអារម្មណ៍ថាអើយធន់ថប់អត់ចូលចិត្តអ្នកជួបបារីទៅពេលដែរយើងកំពុងតានៅអើយលឺច្រើនហើយគាត់ជួបបារីទៀតមានរហ័សប៉ះពាល់ដល់ផ្លូវរំមិនថាទាំងខ្ញុំឬក៏អ្នកផ្សេងការសបស្ាយរបស់អាជ្ញាធរហ្នឹងក៏បានសបស្ាយច្រើនណាស់មិនថានៅទីកន្លែងណាក៏ដោយដូចជារមណីយដ្ឋានឬក៏ទីប៉ាត់ឬក៏នៅសាលារៀនទាំងអស់និយាយទៅគ្រប់ទីកន្លែងគឺគាត់ដាក់ពាក្យហៅហាមជួបបារីជាប្រជាពលរដ្ឋមួយរូបដែលបានឈប់ការជក់បារីលោកលីស្រុនលៀងមានវ័យជាង50ឆ្នាំរស់នៅក្នុងភូមិបឹងបាសាក់សង្កាត់សំបូរមាសក្រុងកំពង់ចាមបានមានប្រសាយដឹងថាលោកបានឈប់ជក់បារីជាង10ឆ្នាំមកហើយលោកសម្រេចចិត្តឈប់ជក់បារីនេះពីព្រោះលោកមិនចង់បំផ្លាញសុខភាពខ្លួនឯងនិងក្រុមគ្រួសារតាំងពី93មកជក់រហូតមកបន្តឈប់ស្មើប្រហែលជាបើនិយាយទៅឈប់ហើយ10ឆ្នាំជាងហ្នឹងឈប់ជក់ប្រហែលពេទ្យគេអត់ឲ្យជក់ប្រហែលជក់អីចឹងណាវាប៉ះពាល់ខ្លាំងសុខភាពជាងវាអត់ទៅល្អចឹងទៅគេប៉ះពាល់ដល់សួតអីជាជំនួយការអាហារដ្ឋានកញ្ញាខុមបញ្ញាបានលើកឡើងថាគ្រប់ភ្ញៀវជាតិនិងអន្តរជាតិដែលមកពិសាអាហារនៅអាហារដ្ឋានគឺមិនតម្រូវឲ្យជក់បារីនៅក្នុងហាងនោះទេហើយនៅក្នុងបរិវេណអាហារដ្ឋានក៏មានបិទអាសរស្តីពីការហាមឃាត់ការប្រើប្រាស់បារីផងដែរកញ្ញាបានបន្តឲ្យដឹងថាក្នុងករណីមានភ្ញៀវណាម្នាក់បានជក់បារីនៅក្នុងហាងគឺបុគ្គលិកនឹងធ្វើការណែនាំបញ្ជូនដល់ពួកគាត់ឲ្យបានយល់ដឹងពីផលប៉ះពាល់ដល់អ្នកដទៃនិងផលប៉ះពាល់ដល់ខ្លួនឯងករណីបើសិនជាមានភ្ញៀវគាត់មានការបរិភោគឬក៏ជក់បារីនៅក្នុងហាងបុគ្គលិករបស់នាងខ្ញុំនឹងមានការណែនាំនឹងកុំឲ្យគាត់ពិសាបារីនៅក្នុងហាងដើម្បីលោកនួនកុងសាលប្រធានមន្ទីរបរិស្ថានខេត្តកំពង់ចាមបានលើកឡើងថាមន្ទីរបរិស្ថានបានធ្វើការចូលរួមយ៉ាងសកម្មជាមួយមន្ទីរសុខាភិបាលនិងវិស័យផ្សេងៗទៀតដើម្បីធ្វើការផ្សព្វផ្សាយបទបដាស្ដីពីគ្រោះថ្នាក់នៃការជក់បារីនៅតាមសាលារៀនទីប្រជុំជននិងបានណែនាំដល់ម្ចាស់សន្តាគារផ្ទះសំណាក់កន្លែងកំសាន្តតំបន់ទេសចរដោយមានបទអសរការហាមឃាត់ការជក់បារីហើយជាទូទៅការងាររបស់រដ្ឋមន្ត្រីយើងខ្ញុំនៅពេលដែលចុះធ្វើការអប់រំលើវិស័យបរិស្ថានការផ្សព្វផ្សាយអំពីផលប៉ះពាល់នៃផ្សែងបារីតាមសហគមន៍នៅពេលដែលយើងចុះអប់រំលើវិស័យបរិស្ថានទន្ទឹមនឹងក៏យើងបានបិទផ្សាយនៅការអប់រំឬក៏ទាក់ទងទៅនឹងផ្ទាំងប៉ាណូលោកភួងណាវុធប្រធានការិយាល័យសេដ្ឋសាស្ត្រនៃមន្ទីរកសិកម្មរុក្ខប្រមាញ់និងនេសាទខេត្តកំពង់ចាមបានលើកឡើងថាផែនការនៃការដាំដុះដំណាំថ្នាំជក់គឺមានចំនួន 3,380 ហិកតាប៉ុន្តែជាក់ស្ដែងការអនុវត្តការដាំដុះគឺបានត្រឹមតែ 1,840 ហិកតាប៉ុណ្ណោះលោកឲ្យដឹងទៀតថាមូលហេតុនៃការថយចុះនេះដោយសារតែគោលនយោបាយរបស់រាជរដ្ឋាភិបាលតាមរយៈក្រសួងកសិកម្មរុក្ខប្រមាញ់និងនេសាទបច្ចុប្បន្នមន្ទីរកសិកម្មតែងតែធ្វើការជំរុញឲ្យកសិករងាកពីការដាំដំណាំថ្នាំជក់មកដាំជាដំណាំពោតឬដំណាំផ្សេងៗទៀតពីព្រោះតែផលដំណាំថ្នាំជក់មានការថយចុះនិងមានផលប៉ះពាល់ដល់សុខភាពសេដ្ឋកិច្ចសង្គមនិងបរិស្ថានដែលបណ្ដាលមកពីកត្តាផលិតផលថ្នាំជក់យើងមិនបានលើកទឹកចិត្តឲ្យគាត់ដាំទេយើងប៉ុន្តែក៏យើងមិនបានខាត់គាត់ថាកុំឲ្យឈប់ដាំហើយយើងលើកទឹកចិត្តឬផ្ដល់ជាយោបល់បច្ចេកទេសថាស្ថានភាពដីនឹងតំបន់នឹងក្រៅពីថ្នាំជក់យើងអាចដាំដំណាំនោះអីផ្សេងផ្សេងជាច្រើនទៀតហេតុផលនៃការដាច់ថយនឹងទីមួយគឺពាក់ព័ន្ធនឹងនិយាយពីទៅពលកម្មនៃការដាំដុះហើយក៏ដូចជាចំណាយផលិតកម្មព្រោះដំណាំជក់ដូចយើងដឹងស្រាប់ហើយចំណាយច្រើនណាស់
Lộc vị trạm mật đất tha Supanna, Prathean Karyalay Thnam Chuok, nay Menti Sukhapibal Khaet Kompong Chap ban mien prasa tha, kun lo mok dambei tob skat ka pra pra Thnam Chuok, Menti Sukhapibal ban thveu ka sahaka chmuoy Menti Angkapheap chum veng khaet, dai chea samachak, rohot chien dal bangkat samachak chea Apibal Srok, Apibal Rong Srok, me khom nang me phom tam banda srok nimuy nimuy, dai chea Prathean nang Anuprathean, neu knong ka bompeng ka ngie chlai to pi ka pra pra Thnam Chuok, neu knong no Menti Sukhapibal ban ចូលចិត្តទុកដាក់ធ្វើការផ្សព្វផ្សាយណែនាំអប់រំដល់ម្ចាស់ភោជនីយដ្ឋានសណ្ឋាគារផ្ទះសំណាក់ហាងបាយនិងទីកន្លែងសាធារណៈដោយតម្រូវឲ្យដាក់អក្សរហាមឃាត់ការជក់បារី ខេត្តបុងចាមយើងមានអនុគណៈកម្មការដែរមានឯកឧត្តមអាបានឹងអាបានហើយជាប្រធានដឹកនាំដើម្បីគ្រប់គ្រងផលិតផលតាមជួរនោះឲ្យឆ្នាំ2023នេះគោលដៅរបស់យើងយើងដាក់ថាឲ្យទីក្រុងវាផ្សាយបរិយហើយទីក្រុងវាផ្សាយបរិយនេះមិនមែនសម្ដៅទៅលើតែទីក្រុងកំពង់ចាមមួយទេអនុវត្តនោះគឺទូទាំងខេត្តទីក្រុងគ្មានផ្សាយបរិយមិនមែនមានន័យថាជាកន្លែងដែលគ្មានបរិយនោះទេមិនមែនហាមឃាត់បងប្អូនកសិករមិនឲ្យដាំដំណាំថ្នាំជក់នោះទេ ហើយការជក់បារីទាំងអស់ក៏មិនមែនសុទ្ធតែខុសច្បាប់ដែរវាគឺជាកន្លែងដែលគ្មានការជក់បារីការបង្ហុយផ្សែងបារីនៅទីកន្លែងធ្វើការងារនិងទីសាធារណៈប្រមាណរង្វង់ 85% វាជាកន្លែងដែលមានកញ្ចប់បារីដែលមានសារព្រមានសុខភាពត្រឹមត្រូវក្នុងរង្វង់ 80% វាជាកន្លែងដែលគ្មានការផ្សព្វផ្សាយពាណិជ្ជកម្មបារីនិងផលិតផលថ្នាំជក់គ្រប់ប្រភេទក្នុងរង្វង់ 80% ពីថ្ងៃទី 11 ខែមិថុនាឆ្នាំ 2021 ខេត្តកំពង់ចាមទទួលបានពានរង្វាន់ទិវាគ្មានថ្នាំជក់ពីអង្គការសុខភាពពិភពលោកនៅក្រសួងសុខាភិបាលក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់ឯកឧត្តមវិជ្ជាបណ្ឌិតសាស្ត្រាចារ្យម៉ូប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលប្រធានអង្គការសុខភាពពិភពលោកប្រចាំប្រទេសកម្ពុជាបានផ្ដល់កិត្តិយសប្រគល់ជូននូវពានរង្វាន់ចំនួន 2 គឺទី1ជូនដល់ក្រសួងសុខាភិបាលនិងមួយទៀតជូនមករដ្ឋបាលខេត្តកំពង់ចាម អាជ្ញាធរខេត្តកំពង់ចាមនិងស្ថាប័នពាក់ព័ន្ធគ្រប់លំដាប់ថ្នាក់នៅបន្តខិតខំប្រឹងប្រែងបង្កើនការអនុវត្តបន្ថែមទៀតទៅលើគោលនយោបាយលុបបំបាត់និងការត្រួតពិនិត្យថ្នាំជក់របស់រាជរដ្ឋាភិបាលនិងគោលការណ៍ទីក្រុងគ្មានផ្សែងបារីរបស់រាជធានីខេត្តជាពិសេសនៅក្នុងបរិបទនៃការឆ្លងរីករាលដាលជំងឺកូវីដ-19ឲ្យកាន់តែមានប្រសិទ្ធភាព